ពលីកាណាដាសម្រាប់ចិត្តបាញ់សម្លាប់ខ្មាំកំភ្លើងម្នាក់ដែលធ្វើសកម្មភាពគួរឲ្យសង្ស័យនៅក្បែររបងសាលារៀនព័រមៀននេះឧបត្ថម្ភដោយ លោកឆៃងឹមទ្វីរមូលជើងខ្ញុំមានផ្គត់គង់ទ្វីរមូលដៃអ៊ីណុកញោមទ្វីររូតទ្វីសវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វីរមូលនិងម៉ូទ័រទ្វីរបងសម្រាប់ព័រមៀនបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 0960 3028